សវាគមលោកលោកស្រីនៅនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីក្តៅក្តៅដែលតកតងទៅនឹងសានហើយចិត្តល្អទៀតក្មេងប្រុសកំសត់ម្នាក់មកសាលារៀនពាក់អាវចាស់គ្មានស្បែកជើងយកថង់មកដាក់ការចាក់វ៉ាក់សាំងប្រឆាំង COVID-19 ឃើញហើយអាណិតខ្លោចចិត្តពេកចាយដល់ណាទ្រាំមិនបានសម្រាប់ធ្វើរឿងនេះជួនហើយនោះគឺថ្មីថ្មីនេះមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍និងរំជួលចិត្តយ៉ាងខ្លាំងក្រោយឃើញក្មេងប្រុសម្នាក់នៅឯសាលាបឋមសិក្សាមួយកន្លែងក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាបពេលមកសាលារៀនពាក់អាវចាស់គ្មានស្បែកជើងថែមទាំងយកថង់មកដាក់បាកាតចាក់វ៉ាក់សាំង COVID-19 ថែមទៀតផងឃើញហើយអាណិតខ្លោចចិត្តពេកនៅមុននេះបន្តិចនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021គេឃើញបាចែដាណាបានប្រកាសធ្វើរឿងមួយនេះជួនហើយដោយបញ្ជាក់ច្បាស់ច្បាស់ថាអាណិតណាស់ក្មួយប្រុសចូលចិត្តអ្នកតស៊ូបែបនេះទោះគ្មានអីសោះក៏ត្រូវបាខំប្រឹងរៀនសូត្រដើម្បីអនាគតទើបអាចកែប្រែវាសនាបាននាងខ្ញុំបានឲ្យក្រុមការងារតាក់ទងទៅនាយយីកាសាលាគាត់ប្រាប់ថាក្មេងនេះរៀននៅសាលាបឋមសិក្សាជ័យបាទស្រុកបន្ទាយស្រីខេត្តសៀមរាបផ្ទះក្មេងនេះចម្ងាយប្រហែល1គីឡូម៉ែត្រពីសាលារៀនហើយគ្រូសាស្ត្រជាអ្នកចំការក្រលំបាកនាងខ្ញុំនឹងផ្ដាល់ជាជំនួយដល់គ្រូសាស្ត្រគាត់នឹងសម្ភារៈសិក្សាសម្លៀកបំពាក់ដល់ក្មេងនេះដើម្បីបានសំរុំដោយសិស្សដតីទៀតដែរឃើញបែបនេះគ្រប់គ្នាសំដែងអារម្មណ៍ថាមើលហើយឡើងស្រក់ទឹកភ្នែកបងអើយបងបានជួយបាទសិស្សសាលាបានបនច្រើនណាស់ត្រេកអរខ្លាំងណាស់បងស្រីសែនអាណិតក្មួយជូនពរក្មួយជោគជ័យក្នុងការសិក្សាប្រពៃណាស់បងស្រីខ្ញុំពិតជាត្រេកអរនៅពេលដែលចាយដាណាបានជួយគាត់អានពាក្យបងសរសេរហើយខ្ញុំរំភើបស្ទើរស្រក់ទឹកភ្នែកម្នាក់ឯងសំបីសបាយជើងក៏គ្មានពាក់ដែរអាណិតណាស់សំណាងដែរមានលោកជំទាវពិតជាមានព្រមវិហារធម៌ចេះជួយបានអ្នកខ្វះខាតមែននៅមានពាក្យសរសើរជាច្រើនទៀតដែលសម្ដែងនៅក្តីរំភើបចំពោះក្មេងប្រុសរូបនេះនិងកោតសរសើរយ៉ាងខ្លាំងចំពោះទឹកចិត្តដ៏ប្រពៃរបស់លោកស្រីត្រីដាណាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទអាប្អូនទួចបាទប្រឹងប្រែងឡើងបាទឥឡូវនេះគឺឃើញថាមានបាទឯកឧត្តមបាទមានលោកជំទាវបាទអ្នកមានទ្រព្យធននឹងគឺប្រកាសជួយជាហោហែបាទនេះគឺជាដំណឹងល្អមែនទែនប្រិមិត្តនេះគឺជាដំណឹងល្អហើយសប្បាយចិត្តណាស់បាទក្នុងនាមខ្ញុំជាប្រជាពលរដ្ឋបាទកម្ពុជាគឺឃើញថាសប្បាយចិត្តពេលដែលមានវប្បធម៌ចែករំលែកបែបហ្នឹងបាទចែករំលែកបែបហ្នឹងតកតងទៅនឹងអត្ថបទព័ត៌មានប្រិមិត្តក៏មានដែរបាទប៉ុណ្្នឹងដែរបើលើកទៅលើលួត្រូវខុសដោយប្រការណាមួយក៏សំខាន់តែអភ័យទោសជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ